តោះ hello សួស្តីអ្នកគ្នាជួបខ្ញុំបាទម្ដងទៀតហើយដល់ពេលពិសោលនេះខ្ញុំមកប្រាប់ពីរបៀបដល់នៃសានទៀតហើយជាលើកទី3នេះសារតែវាអាប់ដេតទៀតហើយកម្មវិធីអ៊ីសានហ្នឹងហើយខ្ញុំប្រាប់លើកមុនហ្នឹងគឺថាវាខ្លាចទៅជាភាសាបងហើយវាថាធ្វើតាមនោះទៀតក៏យើងអាចប្រើកម្មវិធីហ្នឹងបានដែរវាថាតែវាអាប់ដេតថ្មីអញ្ចឹងយើងត្រូវធ្វើវិធីថ្មីឥឡូវចង់ចេះមើលវីដេអូនេះមួយដល់ចប់បានអាចដោនបានបើយើងមើលអត់យកចិត្តទុកដាក់ទេគឺថាដោនអត់បានទេហើយមុននឹងចូលទៅកាន់វីដេអូខ្ញុំអ្នកគ្នាកុំភ្លេចជួយចុច Subscribe និងដាក់សញ្ញារូបកណ្ដឹងលើ Channel ខ្ញុំផងដើម្បីទទួលបានវីដេអូថ្មីចេញពី Channel ខ្ញុំហើយឥឡូវយើងចូលទៅការបង្រៀនអ្នកគ្នាទៅនេះហើយដំបូងចូល link នឹងមកហើយ link នេះខ្ញុំដាក់នៅក្នុង comment ហើយនឹងនៅក្រោមវីដេអូហ្នឹងហើយឥឡូវយើងជាដំបូងយើង down កម្មវិធី Apple GR សិនចុច install វាមកបើសិនយើងចុចមកវា load មកកន្លែងណាផ្សេងអញ្ចឹងយើងថយមកក្រោយវិញនេះវា load មកហើយចុច allow មកចុច close ចេញមកយើងចូលទៅ setting នេះវាមានពាក្យថា profile download យើងចុចមក profile download ចុចពី install យើងវាយលេខកូដទូរស័ព្ទយើងចូលចុច install ម្ដងទៀតចុច install ទៀតអូខេតែប៉ុណ្ណេះយើងទទួលបានកម្មវិធី Apple GR ហើយឥឡូវខ្ញុំទាញវាមកមួយឡៃសិនកុំឲ្យវាញ៉ៃញ៉ៃអូខេជាងចុចចូលកម្មវិធី Apple GR ហ្នឹងមកចាំតិចទៅឥឡូវកន្លែងនេះខ្ញុំសូមបញ្ជាក់អ្នកគ្នាតិចពេលដែលអ្នកគ្នា down ទី1បានហើយយើង down ទី1អញ្ចឹងយើង down បានតែកម្មវិធីហ្នឹងវាបែរទៅជាចេញពណ៌សវាចេញរូបហ្នឹងណាអ្នកគ្នាត្រូវលុបទី1ហ្នឹងហើយដល់មក down ទី2ទី2ចេញពណ៌សដល់ទី2ដល់ទី3 down តើតែចេញពណ៌ចេញរូបនេះបានយើងអាចប្រើកម្មវិធីហ្នឹងបានឥឡូវខ្ញុំ down ទី1ចុច install វាមកហើយវាចូលកន្លែងផ្សេងហ្នឹងចុចដានមកយើងចូលម្ដងទៀតយើង install ម្ដងទៀតចុច install ហើយចុច download នេះថាយើង down វាឥឡូវខ្ញុំដាក់វាចិត្តគ្នាទីមកឲ្យវាញ៉ៃញ៉ៃអូខេឥឡូវយើងចាំវាសិនមកហើយកំឡុងពេលដែលចាំហ្នឹងខ្ញុំសូមចិត្តអ្នកគ្នាកុំភ្លេចជួយ Subscribe និងដាក់សញ្ញារូបកណ្ដឹងនៅលើ Channel ខ្ញុំផងដើម្បីទទួលបានវីដេអូថ្មីពីខ្ញុំទៀតហើយយើងចុចទៅចុច Subscribe ទៅហើយចុច Like វីដេអូខ្ញុំផងហើយយើងចាំសិនមកអូខេឥឡូវខ្ញុំ down វាបានហើយគេថាវា load ពណ៌ខៀវ load ពណ៌ខៀវមានន័យយើងប្រើបានបើសិនជាវា load ពណ៌សមានន័យយើងប្រើវាអត់បានទេឥឡូវយើងចុចលើកម្មវិធីហ្នឹងមកហ្នឹងហើយយើងមក setting ហើយដំបូងយើងចូលមក general ចូលមក VPN នេះក្រោមគេហ្នឹងយើងចុចមកចុច trace hello វាលុតគ្រឿងចឹងពេលកន្លែងហ្នឹងហើយយើងបើកវាវិញអូខេបើកវាវិញមកយើងចាំវាតិចសិនមកជាស្រ័យផងបើសិនជាមានសំឡេងរំខានអីគឺជាស្រ័យផងថាអត់ដឹងធ្វើម៉េចឲ្យវាស្ងាត់ហ្មងឲ្យវាតែមានសំឡេងរំខានចឹងអូខេមកដល់កន្លែងនេះយើងអស់វាតិចមកហើយយើងចុច install profile ហើយយើងវាយលេខកូដយើងចូលលេខកូដទូរស័ព្ទយើងហ្នឹងអូខេវាលុតម្ដងទៀតវាបើកមកយើងអាចប្រើកម្មវិធីអ៊ីសានអូខេឥឡូវគឺថាបើកចេញហើយបើកចេញមកវិញធម្មតាហើយអូខេ
តែប៉ុណ្ណឹងគឺថាកម្មវិធី e-sign យើងអាចប្រើបានហើយឥឡូវយើងសាកចុចចូលមើលអូខេយើងចុចអូខេមក agree អូខេឥឡូវយើងប្រើបានហើយហើយជំហានបន្ទាប់យើងចូលទៅកម្មវិធី Apple JR ហើយចុចមកកន្លែងនេះវាលោតចឹងចុចថយក្រោយវិញអូខេវាយើងដល់បានទៅហើយចុចមកនេះក្រោមវានេះមកពេលដែលយើងដល់បានហើយយើងអស់មករកកម្មវិធី e-sign អូខេពេលនេះបើសិនជាយើងអត់ឃើញកម្មវិធី e-sign នៅក្នុងនោះទេនេះចុច copy ហើយចូលក្នុងកម្មវិធី e-sign ចុចត្រេ3ចុចតាមខ្ញុំនឹងមកនេះហើយយើងចុចជាប់មកហើយចុច pass អូខេប៉ុណ្ណឹងគឺបានហើយនេះអូខេពេលវាបានវា load ចឹងហើយយើងចុចចូលក្នុងនឹងមកបាទចុចតាមខ្ញុំនឹងមក password នេះមកយើង copy វាយកមក copy ចេញមកក្រៅវិញហើយចូលមកកន្លែងនេះហើយយើង pass វាតែម្ដងចុចអូខេមកហ្នឹងហើយតែបើហ្នឹងកម្មវិធីនេះកម្មវិធី e-sign យើងអាចប្រើបានហើយអូខេឥឡូវខ្ញុំសាក down game test មួយនៅក្នុង Telegram របស់ខ្ញុំបើអ្នកគ្នាចង់ចូលអ្នកគ្នាអាចចូលតាម link ខាងក្រោមវីដេអូនេះឬក៏ក្នុង comment បានចុចមក file នេះ file IPA game ច្រើនចុចមកនេះមកហើយចុចមក save to file នេះបាទកន្លែងនេះយើង save ទៅកន្លែង download យើង save វាមកតែកន្លែងនេះខ្ញុំ save ហើយអញ្ចឹងខ្ញុំមិនត្រូវការ save ទេយើង save ចោលកណ្ដាលមកពេលដែលខ្ញុំ save ហើយអញ្ចឹងអូខេឡើងចូលមកក្នុងកម្មវិធី e-sign ចុច tab 3ខ្ញុំមកចុចតាមខ្ញុំមកចុច back នេះចុចកន្លែង download ចុចលើកពី file ហ្នឹងមក file ពី file យើងដាក់មិញហ្នឹងហើយយើងចុចវាមកនេះបើថាវា load មកហើយនេះខាងលើគេវាដើរសិនបាទដើម្បីយើងអាច download វាបានអូខេទៅពេលដែលវាបានទៅហើយយើងចុចលើ file ហ្នឹងមកហើយចុចអានេះចុចពីទៅមកហើយចាំវាទីមកហើយចុចម្ដងទៀតហើយវាដើរម្ដងទៀតដើម្បីយើង down មកវាលេងកើតចឹងទេយើង down មកវាលាក់កើតតែហ្នឹងគេចាំវាពេញសិនមកហ្នឹងហើយទៅពេលដែលវាពេញយើងចុចមកកន្លែង app នេះបាទ free file ហើយចុចមកលើគេខាងលើគេយើងចុច install ចុច install លាក់កើតទេចុចតាមខ្ញុំមកបាទចុចមកយើងចាំវាទៅមកវាកំពុង install game មកយើងហើយអានេះប្រហែលជាversion ទៀបអីប្រហែលជា down អត់បានទេសារខ្ញុំសាក down លើ 7 plus ខ្ញុំ version 15 down អត់កើតហ្មងអញ្ចឹងប្រហែលជាតើ version រៀងខ្ពស់តិចមិន down កើតចឹងបញ្ជាក់តិចអូខេយើងចុច install download ចុច install ឡើងនេះយើងចាំឲ្យវាពេញ install download ទៀតមកចាំវាពេញហើយចុចលើ install មួយចុចចេញមកក្រៅវិញនេះ game យើងហើយ game នេះបើសិនជាយើង down ទៅវាអត់ទាន់ពេញវានៅអញ្ចឹងអ្នកគ្នាចូលមកកម្មវិធី e-sign ហើយចុចលើ game profile install ហើយចុច download មកហើយយើងចាំវាតិចអូខេឥឡូវគឺថាវាពេញហើយយើងចូលមកក្នុង game នេះមកអូខេឥឡូវគឺថាខ្ញុំចូលសាកបាញ់ឲ្យអ្នកគ្នាមើលមួយបាញ់មួយតបមួយនេះហើយទិញភ្លើងមួយមក
thì nó cọc thì em đã bật ran một mươi sân ta chỉ mới mà là một như em nhà mưa ái một mưa hơn ái ô po nè lồ tao đây hi cái tha ở vị tiên múa hỏi thì tha mình nữ nơi chấm pu một dân nữa vị tiên nhiều vị tiên như đâu mà được ô tô mà em nói nó bài quá nhật bài chăng mắt để đến tin đi rồi là đã đến thông rồi này cái này rồi trên mót đang ngày bông mà nhom mòn ta nhúng cái chia calo ra hà đi tung bẻ đi hai đá ấy trộm cái tiên về trong viêm bả lên đã nè đã đi hỏi trộm đã nè mà nhưng mà lên e là một đáo rồi lên e là một đáo mà mua tên cho cọ mùi rồi lại thì sân rồi bay rồi rồi cái nào ô tô mới cho tôi lên ô tô Khlang ơi tôi chơi ghê cái lô cái tợp nha người dương ơi bánh bật mê chứ nghĩ bánh bật mê thì mới nhập bánh này thì hiếu nhỉ nè đẩy mình chị hiên rồi mà cái lộ đây là mình chị hiến lên đây mình chị hiến cốc rồi đi tại lên ban tại bây giờ cái bên nhưng mà tình đi họ thể hiện từ tu vô trái về kia đưa riêng cái bên mùi nhưng mà tu vô trái về là cái bên là cái bên đáng tại nếu ấy là không túi bên mà chặt tên lâu mà thì mới được mà gọi cho mới niềng rồi mình cái rồi từ hana rồi mình cái rồi từ hana mà người ta cọ tuôn mà cọm tuôn là spray dài nhà ôn dạ chuyện bánh khô hiểu lên không em sorry em định mà bảy mua cho phi lâu cái tàu trên đi từ chết ôi chưa là chết ôi kháng thế nào khỏe nữa cả lô này bọc lùi cái mình thì chết ôi đi lại kháng như mốt à xua tao đi chơi ôi là cái bên mà giờ tôi lên ban ở đây
nghe là mà sờ bài thì bên là sờ bài lên để cả tục rồi mà không tu chứ mấy đó nè chết sấy kia ôn bạn xong bụi bọc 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 mà này chơi cái ôn sự này banh đây gì thế nhưng banh nhiều những bảo cái này mau nhưng bao giờ bảo bị từng tới ai khơi chiêm khơi nhảy đó chia sẻ không đi ơi xử lý sky về lu rồi mê rồi chmol về thòng trời mà cho chia sẻ không mưa là mắng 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 spam spam ở đây được mà để cho làm ấy không ui không nè chơi kia lại chơi kia đứng chơi kia rồi giống chơi tầm môn rồi mạnh cách đây rồi tranh kia là cái bật sâu nè bàn một đến bài lên đó thôi này dưới chỉ số bán là mất đền cóp rồi sao ôi bán xú nè họ cho chân chơi thì cái đá nhầm lên pa banh man là bay hà là ở nhầm lan tự bay xuống để cho chân còn này to xú đi ổn nè con rồi bye bye người tôi nhưng mình là fan đăng này complete chui subscribe đã nhớ đăng chui like gì tôi như không một bình chất bye bye chúc nia nơi video rồi